ឥឡូវបានលេខ18ផង18ស៊ីសល់អង្គ3ឯងចំសិនទេសម្ដេចអ្នកទៅចាប់ឆ្នោតស្រាប់ហើយមិនមែនចាប់ប៉ះលេខ1ចាប់ប៉ះលេខ2ឯទេចាប់ជាប់លេខ18កំងហើយ18 8បូក1ចេញ9ណាហ្នឹងគឺហុកជួយអានោះស្រួលមួយទៅដល់មួយទៀតគឺថាស្រួលល្អណាស់ណាប្រាប់គឺថាលេខ18ហ្នឹងគឺថានៅខាងតាមដៃអាជុំចំក្រោយគេហ្នឹងអាហ្នឹងហើយកន្លែងហ្នឹងហើយហើយស្រួលណាស់ទេវតាបាយផ្កាហ្នឹងស្រួលល្អណាស់ណាអាហ្នឹងគឺថាហេនិយាយរឿងក្រាស់បាក់បន្តិចទៅចុះព្រោះចាប់ឆ្នោតពីម្សិលព្រោះខ្ញុំអាទូនគុំចំណាខ្ញុំអាឡែងទឹកហែប្រកូនណាទៅអីយើងទៅឥណ្ឌាអញ្ចឹងក្នុងពេលហ្នឹងប្រពន្ធខ្ញុំបណ្ណាវិញទេដែលបានដឹងរឿងខ្ញុំបណ្ណាខ្ញុំអត់បានដឹងភ្លាមភ្លាមទេសិតពេលហ្នឹងមកដល់អាឡែងទៅនេះសម្ដេចហើយកាលណាចេញទៅអញ្ចឹងត្រឡប់មកវិញនៅលើតុមកកំលុះអញ្ចឹងទេអត់តាន់បើកមើលទូរស័ព្ទអីទេគឺចាំតែសញ្ញាទេអូយហ្នឹងទៅបានចាប់ប្រើឡើងមកអត់តាន់បើកមើលទូរស័ព្ទទៀតកែលោកមើលជួនកាលបើកមើលទូរស័ព្ទមុនពេលបាយទៅបាយជាប់បាយមកអញ្ចឹងផ្អាសិនទៅបាយទៅទៅបាយស្រាប់ទៅគេប្រចាំតាមទូទោះតើប្រចាំតាមទូទោះបន្តិចស្រាប់តែភរិយាខ្ញុំណាខ្ញុំថាណែប៉ះលេខ18ហុកសួយល្អមក9ក្រោម9ក្រោមស៊ីសល់អង្គ3ស៊ីសល់ប៉ណ្ណែអានឹងសំខាន់លើប្រជាពលរដ្ឋជ្រើសរើសនោះទេសិប្បកម្មសប៊ូសេដ្ឋីធីមានផលិតសប៊ូបោកក្អៅសប៊ូលាងចានសប៊ូជូតអិតដោះបង្គន់សប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសប៊ូខ្មែរ